សម្មាកម្មន្តៈការងារត្រូវសម្មាវាចាសម្ដីត្រូវសម្មាអាជីវៈសម្មាវេយមៈទាំងអស់នេះឃើញទេនៅក្នុងអរិយមគ្គអង្គ8គឺសិលសមាធិបញ្ញាឃើញទេសម្មាទិដ្ឋិសម្មាសង្កប្បៈគឺបញ្ញាសម្មាសតិសម្មាសមាធិជាដើមនេះជាសមាធិសម្មាសម្កម្មន្តៈសម្មាវាចានេះគឺជាសិលប៉ុន្តែសិលនេះវាអត់បានមករុញច្រានផ្លូវកាយផ្លូវចិត្តទេអត់ផ្លូវកាយវាចាទេគឺវានៅក្នុងចេតនាផ្លូវចិត្តដ៏មានជំរឿឃើញទេអត់ដើម្បីឲ្យដឹងថាសិក្ខាបទជាស្អីសិក្ខាបទបើប្រៀបមកដូចច្បាប់រដ្ឋរាជការអញ្ចឹងសិក្ខាបទណាសិក្ខាបទជាវិន័យនឹងដូចជាច្បាប់រាជការអញ្ចឹងច្បាប់រដ្ឋឧទាហរណ៍គេបង្កើតគុករឿងអីដែលមានគុកចាំបាច់មានគុកដោយសារមានអីដោយសារមានអ្នកខូចមែនទេដោយសារមានមនុស្សធ្វើអាក្រក់ប្រសិនបើមិនមានមនុស្សធ្វើអាក្រក់ទេបង្កើតគុកទេអត់ទេណាហ្នឹងហើយមិនចាំបាច់បង្កើតគុកទេញាតិញោមធ្វើផ្ទះទ្វារផ្ទះចាក់សោការពារអីការពារមនុស្សខូចការពារចោលចុះបើក្នុងប្រទេសក្នុងនិគមនឹងអត់មាននរណាធ្លាប់លួចគ្នាចាក់សោផ្ទះទេហ្នឹងហើយអហេតុអីបានគេបង្កើតច្បាប់ផ្ដិតមេដៃសម្គាល់វាសម្គាល់មកពីមនុស្សកុហកច្រើនហ្នឹងហើយហេតុអីបានខ្ចីលុយចាំបាច់មានប្រកាន់ដៃទេអុយថាមកពីមនុស្សបោកប្រាស់ច្រើនរឿងអញ្ចឹងទៅបើមនុស្សគោរពពាក្យសម្ដីមានពីណាចាំបាច់ទៅធ្វើពិបាកសឹងអីណោះហ្នឹងហើយអការឆ្លងប្រទេសចេញចូលអីអញ្ចឹងដែរចាំបាច់វ័យវីសាថាខែប៉ុណ្ណេះត្រូវត្រឡប់មកវិញចាំបាច់កំណត់អញ្ចឹងថាមកពីមនុស្សសន្យាថាទៅ3ខែប៉ុន្តែខ្លះអត់ទេតិចហ្នឹងហើយអ្នកខ្លះបួសក៏កុហកដែរណាទូតអាមេរិកស្អប់លោកឥឡូវលោកប្រកែកុហកជាងប្រសក់ទៅទៀតរឿងទៅអាមេរិកកាំងកុហកគេមិនធ្វើតេស្តថាទៅ3ខែមិនតែ3ខែទៅ3កូនបាត់ណាមិន3ខែទៅ3នាងមែនទេហើយអាត្មានិយាយហ្នឹងប៉ះពាល់ច្រើនណាស់ប៉ុន្តែកុំខឹងអីមិនស្អីទេណាតាមពិតវាចង់មែនប៉ុន្តែគ្រាន់ថាព្រះសម្ដែងមិនចេះខុសទេញាតិញោមសច្ចੰវេអមតាវេចាពាក្យពិតមិនស្លាប់ទេហើយដល់ទៅពេលយើងកុហកគេញឹកញឹកញយញយច្បាប់កាន់តែច្រើនច្បាប់កាន់តែច្រើនច្បាប់នឹងកើតតែក្រោយមនុស្សខូចហ្នឹងឯងហើយដល់តែច្បាប់កាន់តែច្រើនពិបាកណាមិនបាក់យើងហ្នឹងមែនអត់មែនអត់ហ្នឹងហើយអញ្ចឹងបានអាត្មានៅក្នុងវត្តដំបូងអត់តន់បង្កើតកតិកាទេគឺអាត្មាយកការនិយាយពន្យល់ឲ្យលោកយល់អំពីអ្វីទៅជាសុជីវធម៌ណាអាដោយឡែកពីការរៀនធម៌វិន័យមកល្មមហើយប៉ុន្តែត្រឹមតែគោរពតាមវិន័យវាមិនតន់គ្រប់គ្រាន់សម្រាប់រស់នៅទេត្រូវមានចេះដឹងសុជីវធម៌ត្រូវមានចេះដឹងថាការយកចិត្តទុកដាក់យ៉ាងម៉េចការរស់នៅជាមួយគ្នាហ្នឹងត្រូវនិយាយឲ្យលោកយល់ហើយផ្ដាំលោកថាកុំបង្ខំឲ្យខ្ញុំកណាកើតច្បាប់អញ្ចឹងណាគឺត្រូវយកការយល់ជាសំខាន់ដូចជាការជួយខ្នះខ្នែងមើលរបស់រួមរបស់ស្អីស្អីមិនមើលនឹងភ្នែកស្អីស្អីចឹងវិន័យក៏បាននិយាយដែរការឧស្សាហ៍កំណត់ចេញទៅណាមកណាហ្នឹងគ្រាន់តែនិយាយឲ្យយល់អញ្ចឹងកុំបង្ខំឲ្យខ្ញុំកណាបង្កើតច្បាប់នៅពេលដែលបង្កើតច្បាប់អស់មេត្តាហើយតែបង្កើតកតិកាតែធ្វើនេះខុសត្រូវវិន័យចេះអស់មេត្តាអញ្ចឹងមនុស្សមិនមែនគោទេច្បាប់សម្រាប់វ័យសម្រាប់ដំនឹងគឺសម្រាប់វ័យគោទេតែបើមនុស្សនិយាយមិនយល់ចាំបាច់ឲ្យគេប្រើខ្មោងទៀតអានឹងមនុស្សគោហើយយល់អត់ចិត្តជុំចឹងឯងបានជាមនុស្សព្រះអង្គសំចៃជា5មនុស្សសនិរិយកោមនុស្សនរកមនុស្សសបេតោមនុស្សប្រែតមនុស្សសៈដេរិឆាណោមនុស្សដេរិឆានមនុស្សសៈមនុស្សសោ មនុស្សមានធម៌មនុស្សមនុស្សទេវោខ្លួនមនុស្សមានធម៌ទេវតាឃើញទេអញ្ចឹងបានអាត្មាពីក្មេងអាត្មាខ្វៀលគោចង់ដឹកគោឲ្យស៊ីស្មៅហើយណាមួយចង់បាញ់ឃ្លីផងស្គាល់ឃ្លីហ៎ញាតិញោមហ្នឹងហើយហើយតាមអាភ្លឺស្រែចិត្តចិត្តស្រូវគេហ្នឹងវាស្មៅល្អបដើឲ្យស៊ីទៅវាចិត្តតែឆក់ស្រូវឆក់ស្រូវខឹងល្អូជាមួយគឺក៏វៃខ្លះផងណាល្អូជាមួយគោហ្នឹងអាត្មាចេះតែគិតថាបើគោវាចេះស្ដាប់អាត្មានិយាយមិនដឹងវាល្អប៉ុណ្ណាណាណែបើឯងហ្នឹងស្ដាប់អញអញប្រឡែងឲ្យស៊ីអាស្មៅល្អល្អហើយបកែតែឆក់យកទៅចងលើទួលវិញមើលតែទៅបាញ់ឃ្លីលេងល្អជាងឆាយខូចទេហ្នឹងហើយអាត្មាគិតថាមនុស្សដែលចេះស្ដាប់គ្នាគឺមិនធ្វើអញ្ចឹងទេប៉ុន្តែញាតិញោមដល់តែអាត្មាធ្លាប់គ្រប់គ្រងពីរបៈមួយបៈដេរិឆានមួយបៈមនុស្សបៈដេរិឆានអាត្មាធ្លាប់គ្រប់គ្រងកបីធ្លាប់គ្រប់គ្រងគោធ្លាប់គ្រប់គ្រងទាអាត្មាពីមុនខ្វៀលទា4 500តែឯងមកដូចទៅផ្ទះហ្នឹងមកគេហៅថាអាត្មាជាមេតបឆាយកុំប្រែម្នាក់មកតោមកតោទាគឺថាគៀងទៅណាវាទៅនឹងឧទាហរណ៍ទឹកជ្រៅចឹងចង់ឲ្យវាត្រឡប់គ្រាន់តែចោលដុំដីទៅកាត់មុខវាបន្តិចមកវាបើវិញហើយអាត្មាអាចតម្រង់ជួរទាបានតាមទៅចេះទេណាណាពួនរាប់ទាអីមានចាប់បាច់ចាប់រាប់ទេគ្រាន់តែដេញរង្គៀយវាទៅដេញអាក្បាលវាទៅតិចវាដើរទៅ3ធ្វើ1ឬក៏4ធ្វើ1ចឹងមកហ្នឹងហើយរាប់ចឹងស្អុយហ្នឹងស្រួលហ្នឹងហើយណាហើយដល់តែមកគ្រប់គ្រងមនុស្សអត់ទេពិបាកជាងទាឆ្ងាយណាគ្រប់គ្រងមនុស្សពិបាកជាងគោឆ្ងាយណាហេម្នេះនេះណាមែនទេតោឡាជឿអញ្ចឹងដែរដូចញាតិញោមប្រុសប្រុសគ្រប់គ្រងតែប្រពន្ធមួយក៏ពិបាកបាក់ពេកហ្មងហ្នឹងហើយពីក្មេងអាត្មាថាសัตว์វាពិបាកកំពុងខ្វៀលហ្នឹងណាកំពុងតែខ្វៀលសัตว์ហ្នឹងអាត្មាថាសัตว์ពិបាកណាមកពីវាមិនចេះស្ដាប់បានជាពិបាកបើសិនជាវាចេះស្ដាប់ប្រឡែងឲ្យឯងទៅស៊ីនេះនោះប៉ុន្តែកុំឲ្យតែបោចរបស់គេទៅបានណាមកពីវាមិនចេះស្ដាប់បើសិនជាចេះស្ដាប់ដូចមនុស្សមកថាស្រួលប៉ុន្តែដល់តែមនុស្សហេណាលេងទឹកហ្នឹងអាយូយបាទញាតិញោមមើលតកូនញាតិញោម2 3អ្នកហ្នឹងគឺថាតបៅទ្រូងមកទៅមកឲ្យកុំលេងទឹកមែនទេប្រាប់ចឹងទៅបាទបាទដល់ពីក្រោយបាទមែនអត់មែនអត់ភាពស្មោះត្រង់ណាសត្វដេរិឆានអន់មែនប៉ិនបើនិយាយពីភាពស្មោះត្រង់មនុស្សយើងចាញ់សត្វដេរិឆានញាតិញោមធ្លាប់ចិញ្ចឹមសត្វដូចជាឆ្មាឆ្កែអីនេះជួនកាលវាដដើមបាយជ្រូកអីវៃវាតិចតួចចឹងទៅវាស្រែកមកផ្លេតបន្តិចមកបក់កតុយដាក់វិញមនុស្សចិញ្ចឹមទោះបីអស់ស្រូវទាំងចង្រុកក៏ដោយចង់បញ្ចប់គ្រាន់តែយើងជ្រុលនិយាយពាក្យប្រមាថអីបន្តិចបន្តួចគុំសម្រាប់យើងមនុស្សហ៎មនុស្សហ៎ចឹងអត់គំនុំសងសឹកគឺមនុស្សនេះហើយហ្នឹងហើយគ្រាន់តែពាក្យលើសលួសអីបន្តិចទោះបីយើងធ្លាប់មានគុណចិញ្ចឹមជីវិតតាំងពីទូចដល់ធំក៏ដោយមិនដូចសត្វទេបើនិយាយពីគុណធម៌មួយគឺគុណធម៌ស្មោះត្រង់ចាញ់សត្វមែនឬមែនហ្នឹងហើយអញ្ចឹងមនុស្សខ្លះគេជេរត្រឹមដេរិឆានហ្នឹងនៅគ្រាន់បើផងព្រោះចរិតហ្នឹងវាអន់ជាងហ្នឹងទៅទៀតព្រះសម្មាសម្ពុទ្ធថាសត្វគឺឧជជាតិកាជាសត្វនឹងមានជាតិត្រង់សត្វជាជាជាសត្វដែលមានចិត្តត្រង់ត្រង់ជាងមនុស្សប៉ុន្តែរឿងអីអីទៀតអានឹងមនុស្សឆ្លាតជាងឯងប៉ុន្តែបើភាពស្មោះត្រង់វិញសត្វស្មោះត្រង់ជាងមែនទេមែនទេមែនទេញាតិញោមជឿអញ្ចឹងទេហ្នឹងហើយញាតិញោមឥឡូវនេះមិនដឹងជាស្អីទេព័ត៌មានស្ដាប់មើលទៅឪសម្រាប់កូនកូនសម្រាប់ឪតើជាសម័យដែលគុណធម៌ចម្រើនឬក៏គុណធម៌ស្រុតចុះស្រុតចុះទេហ្នឹងហើយជីវភាពយើងកាន់តែលំបាកញាតិញោមទំនើបមែនយើងមើលរូបភាពឃើញទំនើបមែន ប៉ុន្តែអាភាពលំបាកហ្នឹងកាន់តែខ្លាំងណាផ្ទះចិត្តគ្នាមិនដូចពីមុនទេអាត្មានៅពីក្មេងៗឧទាហរណ៍ដូចជាគោអីវាងាប់មួយអីចឹងណាជ្រូកអីស្លាប់មួយចឹងទៅណាណាលក់អីមួយរៀលធ្វើទៅហៅចាស់ចាស់មកហូបពេញទៅផ្ទះញោមអាត្មាអីណាឥឡូវមិនបាច់ដល់ខ្មោចជ្រូកងាប់ទេខ្មោចមាន់ងាប់មួយហ្នឹងទៅណែស្កាត់ឈឹងណាសក្រីដាំតំណាំអីសុំគ្នាទៅវិញទៅមកឥឡូវទិញអស់ផ្សែងផ្ទះអីហ្នឹងមិនដែលអីទេ ហើយ យ៉ាងអស់មន់មួយទៅខ្នោតជូរ2 3កំពងអីហ្នឹងផ្សែងផ្ទះមួយប្រយមែនទេឥឡូវ តាផ្ទះមកទៅ មិនបាច់តែស្អីទេឥឡូវនេះសូម្បីអ្នកទៅធ្វើគណៈកម្មការវត្តខ្លាំងក៏ស៊ីឈ្នួលពីវត្តដែរមែនទេខ្លាំងទៅធ្វើនេះ។